new Honda Trail, the golden masterpiece. សូមស្វាគមន៍សាយថ្មីមកកានកម្មវិធី Love Secret ដោយដែលទ្រទេសតិកជននីតិមិត្តបានជ្រាបហើយថាវគ្គនេះគឺជាវគ្គដែលពួកយើងជំនួបជាមួយនឹងតារាកិត្តិយសដែលតារាកិត្តិយសកាលពីសប្តាហ៍មុនគឺមានកញ្ញាអាលីសានិងលោកយូហានហើយចង់ដឹងថាតារាកិត្តិយសសប្តាហ៍នេះមានស្អីស្អាតឬក៏ផុសស្អាតណាដែលគាត់បានអញ្ជើញមកស្ទីឌីយោរបស់យើងដើម្បីឲ្យបុនលេងសំណេះសំណាលនោះតោះឥឡូវសូមជួបជាមួយនឹងតារាកិត្តិយសយើងទាំងអស់គ្នា Hello សួស្តីសួស្តីចង់ឲ្យណែនាំខ្លួនទៅកាន់ទ្រទេសិកជនបន្តិចសូម Man Firstបាទជំរាបសួរខ្ញុំបាទឈ្មោះសិង្ហហើយជាតួថ្មីនៅក្នុងពងសិយោក៏ជាតួសម្ដែងនៅក្នុងរឿង App ស្នេហានេះដែរជំរាបសួរនាងខ្ញុំឈ្មោះលីកាជាតួអង្គក្នុងរឿង App លើផងដែរបាទជំរាបសួរបងសិង្ហហើយសួស្ដីលីកាចង់សួរថាលីកាហោះដល់ឃើញមុខឡើងស្អាតហីដល់ឥឡូវមិនបានមានស្នាមលើមុខចឹងអឺស្នាមហ្នឹងក្មួយកញ្ញៅក្មួយកញ្ញៅហើយមិនបានក្មួយកញ្ញៅចឹងពោក្មួយហើយរបៀបថាអត់តាមយើងចឹងណាពីក្មួយមានមីងស្អាតពោហើយនៅអត់តាមទៀតបពោខ្ញុំខ្ញុំតាមហ្មងនេះតែអត់ទេទោះបីជាមានស្នាមចឹងក៏នៅតែស្អាតដែរបញ្ចូលមែនអត់បញ្ចូលយីមែនស្អាតមែនក៏ស្អាតហ្នឹងហើយអឺអូខេសួស្ដីបងសិង្ហបាទសួស្ដីចង់និយាយថាមិនដែរមានអារម្មណ៍មិនដែរពេលដែលថតរឿងចឹងហើយហត់អត់ហត់គឺហត់ហើយប៉ុន្តែសប្បាយចិត្តបានថតមិនស្អាតអូខេហើយរឿងយើងថតចប់ហើយត្រូវហ្នឹងហើយរឿងយើងថតចប់ហើយគ្រាន់តែនៅជួបប្លង់អូអូខេពិតជាល្អមែនទែនតែចង់សួរថាអញ្ចេះថាដូចជាចេញ3អេពីសូតហើយតែអត់ទាន់ឃើញមុខបងសោះតែបងនៅទីណាអាហ្នឹងអត់ទាន់ដឹងដែរតែសួរ director ហេតុអីគាត់ដាក់ក្រោយឲ្យចេញមែនអូអត់ទេធម្មតាយើងប្រុសស្អាតយើងត្រូវទុកឲ្យយូរបន្តិចហើយត្រូវលីកាបញ្ចូលទៀតហើយបញ្ចូលទេតើប្រុសស្អាតតែសំខាន់ខ្ញុំបញ្ចូលបងប្រុសស្អាតមែនតែខ្ញុំស្រឡាញ់ស្រីទេបងបាទបាទអូខេខ្ញុំលឺរហៀមមកថាអ្នកទាំងពីរពេលដែលថតខ្ញុំឃើញ trailer ហ្នឹងគឺមានឈុតថើបគ្នាតែចង់សួរថាឈុតថើបគ្នាហ្នឹងថតរយៈពេលម្ដងថតខុសច្រើនណាអើយអត់ផងថតតែ2 3ដងទៅហើយថតតែ2 3ដងទៅហើយតែចង់មានអ្នកណាគេប្រច័នឬក៏អីទេមើលទៅទាំងពីរនាក់ដូចជាអត់ផងព្រោះនេះតែនេះគឺជីវិតជាសិល្បៈអញ្ចឹងណាហ្នឹងហើយចាំបងសិង្ហខ្ញុំមកបាទតិចតួចដែរប្លាក់អត់មានប្លាក់ Facebook គ្នាឯណាអូអត់មានទេប៉ុន្តែគាត់ថាយ៉ាពេលថតរឿងនេះវាមានបញ្ហាតិចតួចដែរអូអញ្ចឹងហ៎តែខ្ញុំគិតថាពេលដែលបន្តទៅមុខទៀតទៅបងល្បីគឺវាជារឿងធម្មតាធម្មតាសិល្បៈយើងសំដែងទេត្រូវតែពេលនោះចង់សួរថើបមែនតើថើបលេងលេងទេសួរខាងស្អីហ៎ថើបមែនតើឬក៏មិនពេលនោះផងថើបដៃគាត់ខ្លួនឯងហ្នឹងអូគាត់ថើបដៃខ្លួនឯងគឺយើងជន់ទេនឹងឯងបើថាបើថាមែនតើណាអៀនណាអួយអៀនមិនតែខ្ញុំថាដៃលួនខ្ញុំប៉ុណ្ណឹងណាគាត់ឡើងញ័រអត់ហើយចាំមកថាមែនតើទៅញ័រមិនទៅថាមែនតើស្លាប់មកហើយខ្ញុំក៏អៀនដែរតាមពិតទៅប៉ុន្តែគាត់ថាដៃគូអៀនមកខាងយើងអៀនទៀតចប់ហីមែននឹងត្រូវហើយណាយងគ្នាតែសំខាន់មើលទៅឃើញប្លង់នឹងស្អាតមែនតើសូមសរសើរដល់អ្នកដែលគាត់ដែលជាខាងកាមេរ៉ាមែនគាត់ពិតជាប្រកែកចាប់ប្លង់មើលទៅមានដ្រូនមានអីអូលយមែនតើហ្នឹងហើយអ្នកទាំងពីរធម្មតាយើងថតរឿងអញ្ចឹងតើពេលដែលយើងថតពីព្រឹកដល់ល្ងាចអញ្ចឹងតើយើងថតបានប្រហែលជាមួយថ្ងៃយើងថតបានប្រហែលជាប្រមាណប្លង់ដែរអត់ទៀងដែរបើសិនជាថ្ងៃណាណ້ອຍផតភ្លៀងបាទពួកយើងមានពេលថតច្រើនប៉ុន្តែថ្ងៃមុនគឺភ្លៀងត្រូវចាំភ្លៀងនឹងដល់អស់ដល់ម៉ោងថ្ងៃធំបានថតអញ្ចឹងថតបានតិចស៊ីនខ្លះមាន outdoor អញ្ចឹងត្រូវចាំភ្លៀងរាំងអញ្ចឹងតែបើនៅក្នុងអញ្ចឹងបើជាធម្មតាមួយថ្ងៃថតបានទៅ4-10ស៊ីនអីម៉ូតូហុងដាត្រីមសេរីថ្មី The Golden Masterpiece និយមន័យបញ្ជាក់អំពីគុណតម្លៃនិងភាពល្អប្រណិតគ្មានគូប្រៀបដែលត្រូវបានរចនាឡើងយ៉ាងសម្រិតសម្រាំងពីគំនិតច្នៃប្រឌិតដ៏ល្អឥតខ្ចោះព័ត៌មានបន្ថែមតាក់ទង010 92 2922ចង់សួរថាពេលដែលថតជាមួយគ្នាហើយអញ្ចឹងចង់សួរថាពេលចង់បញ្ចប់ទៅ happy ending អត់ទេ happy happy ចង់តែខ្យល់ happy អត់happy អូខេតែខ្ញុំចង់និយាយថាមើលអេពីសូតទី1ជាមួយនឹងអេពីសូតទី2ដល់អត់ទាន់ចេញអ្នកទាំងពីរទេតើគិតថាអេពីសូតទី3អាចនឹងមានអត់ណាខ្ញុំគិតថាអាចនឹងមានព្រោះដោយសារតែអូយ៉ាបាយជាទាត់តែមានហើយបាន director ហៅមកត្រូវអត់បើអត់ក៏នឹងនិយាយមិនដែរបាទអូខេដើម្បីកុំឲ្យខាតពេលយូរយើងចង់នាំអារម្មណ៍អ្នក control love secret ទាំងអស់គ្នាទៅទស្សនាសាច់រឿង app ស្នេហារបស់យើងអេពីសូតទី3ជាវ័យក្រោយរូបថ្ងៃបំពេញ
គេពឹងឲ្យក្មួយមកចំនួនទៀតហើយថ្ងៃនេះក្មួយមិនសុខចិត្តនឹងប្រហែលជាមានរឿងអីឆ្លោះជាមួយកូនអ៊ំទៀតហើយហ្នឹងហើយត្រង់តែក្មួយអើយវាស្រឡាញ់គេគឺវាចឹងហើយអេដល់គេស្រឡាញ់កូនអ៊ំអ៊ំដឹងគឺមានតែក្មួយទេដែលស្គាល់គេច្បាស់ជាងអ្នកណាអ្នកណាទាំងអស់គេគឺជាមនុស្សគួរឲ្យអាណិតអ៊ំស្ដាយណាស់ដែលអ៊ំមិនបានមកពេញកតបកិច្ចជាឪពុកដ៏ល្អម្នាក់គឺដោយសារតែអ៊ំអ៊ំមិនប្រកាន់ខឹងនឹងគេដែលគេទុកអ៊ំចោលនៅទីនេះទេទុកអ៊ំចោលអីណោះគេឲ្យខ្ញុំទីមកឲ្យអ៊ំរហូតណងឯសារតែលើនឹងគេរវល់ការងារពេកដកខ្លួនចង់ហួយទេអ៊ំអើយអញ្ចឹងទៅបានគេមិនសឹកបានមកមើលអ៊ំផ្ទាល់3ឆ្នាំមកនេះគ្មានម្ដងណាដែលគេនិយាយថាមនុស្សវល់ទេហើយក្មួយតែងតែនិយាយពាក្យនេះជានិច្ចក្មួយអ៊ំមានរឿងមួយចង់ឲ្យក្មួយជួយអ៊ំមានរឿងអីនិយាយមកឌីកូនអ៊ំគឺជាមនុស្សឆេវឆាវហើយរឹងរូសជានិច្ចតែទោះជាយ៉ាងណាក៏ដោយក៏ក្មួយមិនត្រូវទុកគេចោលដែរចិត្តទុកថាអ៊ំវល់ក្មួយតិចចុះខ្ញុំដឹងហើយអ៊ំចាំខ្ញុំជួយមើលថាឌីឲ្យល្អជាមួយអ៊ំអ៊ំអរគុណណាស់ឌីគេសំណាំងណាស់ដែលមានមនុស្សល្អដូចក្មួយនៅក្បែរបែបនេះខ្ញុំស្ដាយណាស់ដែលឌីមើលឃើញខ្ញុំល្អដូចអ៊ំហ៎អ៊ំឥឡូវចិត្តយំហើយអ៊ំចាប់ចូលសម្រាប់ណាស់ណាកុំនៅយប់ពេកខ្ញុំលីអ៊ំទៅផ្ទះមុនហើយចាំមិញស្អែកខ្ញុំមកម្ដងទៀតណាអ៊ំអរគុណណាស់ក្មួយដែលក្មួយតែងតែមើលអ៊ំអូអត់អីអ៊ំវាជាទម្លាប់របស់ខ្ញុំហើយអញ្ចឹងខ្ញុំទៅមុននេះណាអ៊ំចាំមិញស្អែកខ្ញុំមកមើលអ៊ំម្ដងទៀតទីចាប់ក្មួយចា៎ខ្ញុំសួរអឺមកនេះជា script site ខ្លួនរបស់ខ្ញុំណាដែលនាងព្រីមកបងពីអ្នកនៅគាត់មកនៅទីក្រុងហើយគាត់កំព្រាឪពុកម្ដាយអឺបងគិតថារឿងនោះដូចអត់មានអីគួរចាប់អារម្មណ៍សោះវាអត់តាក់ទងអីនឹងយូរអ្វីណាហើយណាមួយបងឃើញច្រើនហើយអឺឥឡូវចាំមករយៈទីហ្មងណាអឺហើយខ្ញុំមកបងមកធ្វើកណ្ដាលណាស់អឺបងល្មមបងគាត់បានមើលផងឥឡូវទុកនៅជំនួយការបងសិនណាហើយឥឡូវបងប្រញាប់ណាបងទៅសិនហើយឯងហៅប៉ុណ្ណាទៀតដងអីបើថាខ្វះនេះខ្វះនោះតែរហូតអឹងនិយាយចឹងឯងមានមិត្តភក្តិមួយអគេកំពុងតែឈើបុកកលឹកណាហើយស្អាតស្អាតដូចហែងចឹងត្រូវម៉េចមកវាមិនដែលណាការងារគេឯងខ្វះចឹងណាទីឯងទៅដល់បោកព្រះឯងទៅចាប់បណ្ដោយឈួរទេហីបងរបស់ឯងបងមិត្តភក្តិហ្នឹងឯងមិនខ្លាចឲ្យប្អូនទៅបោកមិត្តភក្តិខ្លួនឯងថាឈឺរកការងារឲ្យធ្វើចុងក្រោយយកមកបងហើយបងអស់ស៊ីមកខ្លួនឯងបដ ாய் អត់ក៏អត់មានធ្វើលេងតាមើលនិយាយមើលការងារគេការងារហ្នឹងដូចជាគេធ្វើឲ្យអេបរបស់គេហ្នឹងល្បីហើយឲ្យមានមនុស្សស្រីលេង 4-5 នាក់ដើម្បីឲ្យអេបគេអាចធ្វើដំណើរការបានល្អមានអីគួរចាប់រំដែរតាអឺចង់ញ៉ាំទៅនឹងអត់ទេម្នាក់អូខេ